បែបអាណាចក្រអីជាដើមហ្នឹងគឺថាអាណាចក្រពុទ្ធចក្រចេះដោយច្រើនហ្នឹងហៅថាពហុសោតហ្នឹងឯងញោមពហុសោតឆ្លៀវឆ្លៀសវៃឆ្លាតនៅក្នុងសាសនាព្រះអង្គគ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅទីនេះសិតសិតតែជាពហុសោតប៉ុន្តែដោយបតីអនុគ្រោះជាទូទៅកាលណាបើមានវត្តមានមកកាន់វត្តឧត្តមសហរតនារាមនេះអាត្មាភាពតែងតែមានឱកាសក្នុងការបានប្រទាននៅធម្មកថាហើយញាតិញោមស្គាល់ដោយច្រើនណាស់ណាញោមណាស្គាល់ទេអត់ទេញោមហើយជាអត់អត់ឆ្លើយមានន័យថាអត់ស្គាល់ណាត្រូវហើយអញ្ចឹងស្គាល់ថ្ងៃហ្នឹងទៅចឹងនិយាយទៅមុខកើតកើតណាចង់ផ្ដាសាយអឺលើនេះម៉ោង8 1នាទីញោមចង់ប្រហែលនាទីចប់ កន្លះម៉ោង កន្លះម៉ោងឥឡូវបោះឆ្នោតមើលញោមណាចង់បានកន្លះម៉ោងខ្លះ កន្លះម៉ោងកន្លះ ហើយ ម៉ោង ញោមណាយក20នាទីខ្លីពេកបាទ5 10នាទីក៏បានដែរប៉ុន្តែគាត់នៅចម្រើនពរបញ្ជាក់ញាតិញោមថាអញ្ចេះបើទោះបីជាវែងឬខ្លីយ៉ាងណាក៏ដោយឲ្យតែស្ដាប់បានមិនចឹងទេញោម ណា ឥឡូវប៉ុនយើងធ្វើថ្ងៃហ្នឹងប៉ុនអីញោមប៉ុនអី បុណ្យក បុណ្យកឋិនណាហើយធម្មកថាហ្នឹងគឺនិយាយពីកឋិនហ្នឹងហើយមិននិយាយអ្វីផ្សេងដតីពីកឋិនហ្នឹងទេអឺកឋិននេះគាត់តែចម្រើនពរដល់ញាតិញោមថាអញ្ចេះញោមញោមអើយញោមចេះធ្វើកឋិននៅ អត់ដឹងផង ចេះហើយអត់ អត់ចេះទេ ណាបើញោមចេះហើយអាត្មាខ្ជិលនិយាយណាចប់ខត្រឹមហ្នឹងអេវ៉ាន់ទៅវត្តវិញណាប៉ុន្តែបើញោមថាអេឥឡូវចង់ស្ដាប់បន្តិច ចង់ស្ដាប់ ចង់ស្ដាប់តែគុណ កថា ច្រើន យ៉ាងម៉េចណោះអញ្ចឹងស្ដាប់បន្តិចទៅចុះ កណា អឺកថានេះមានច្រើនបែបច្រើនសន្តានប៉ុន្តែក្នុងទីនេះអាត្មាសូមលើកយកកថាបញ្ជាក់ប្រាប់ញាតិញោមថារយៈពេលខ្លីប៉ុន្តែឲ្យយើងអាចចាប់បានចាប់បានថាកថាហ្នឹងវាយ៉ាងម៉េចកថាហ្នឹងយើងយកតែពីរផ្នែកញោមពីរផ្នែកកថាណាកថាដែលញោមធ្វើក្នុងទីហ្នឹងមិនថាវត្តណាឬទីកន្លែងណាទេញោមដឹងអស់ហើយថាវត្តណាទទួលកថាបានម្ដងឬក៏ពីរដងឬក៏រដូវក្នុងមួយរដូវកថាធ្វើបានប្រហែលថ្ងៃប្រសងហ្នឹងតតែចាំភាសាជាប់លាប់អីយ៉ាងម៉េចបានទទួលកថាបានអាត្មាជឿថាញាតិញោមចេះដល់ច្រើនហើយមួយទៀតអានិសង្សអានិសង្សហ្នឹងក៏ប្រហែលញោមចេះដល់ច្រើនផងដែរគឺថាធ្វើកថាហ្នឹងទៅបានរូបស្អាតបានត្រង់ទ្រាយល្អបានសម្បុរស្បែកភ្លឺរលើបរលោងមានបញ្ញាមានអិសរៈណាជាស្ដេចចក្រស្ដេចអីយ៉ាងណាហ្នឹងអាត្មាជឿថាញោមប្រកបជាបានស្ដាប់ដល់ច្រើនហើយអញ្ចឹងហើយនៅក្នុងទីនេះអាត្មាគ្រាន់តែលើកបញ្ជាក់អំពីកថាកថាហ្នឹងបែងចែកទៅជាពីរផ្នែកទី1អាត្មាចង់និយាយអំពីកថារបស់ញាតិញោមឯទី2ចង់និយាយអំពីកថារបស់ព្រះសង្ឃណាញោមណាញោមណាញោមអី បើដល់ទៅនិយមឥឡូវនិយាយអំពីកថាញាតិញោមជាខាងដើមញាតិញោមកថាញោមស្រួលធ្វើហ่ะស្រួលធ្វើយ៉ាងម៉េចសម័យបច្ចុប្បន្នញោមមានជីវរស្រាច់ស្រាច់ហើយបើមិនអញ្ចឹងទេថាព្រះអង្គហើយកណាចង់កាន់លៀងចង់កាន់ត្រៃតូចត្រៃធំអញ្ចឹងទៅណាយើងមកដល់ស្រុកនេះទេប្រើភាសាបច្ចេកទេសមានត្រៃតូចត្រៃធំនោះណាត្រៃធំញោមណាជួយកសាងវត្តច្រើនញោមនឹងត្រៃធំណាហើយមានឆ្វេងស្ដាំទៅទៀតណាហ្នឹងគឺត្រៃហ្នឹងគឺសំដៅទៅលើស្បង់ស្បៃត្រៃជីវរប្រសពហ្នឹងឯងញោមអញ្ចឹងអាត្មាចង់និយាយថាស្រួលយ៉ាងម៉េចស្រួលសពថ្ងៃខ្មែរយើងគឺមានអ្នកលក់មានអ្នកកាត់មានអ្នកដេរអត់ប្របាកដល់ញោមម្ចាស់កឋិននោះណាអត់ប្របាកទេកំងមកយកមកធ្វើកឋិនអញ្ចឹងទៅណាឬក៏ឲ្យប្រគុណម្ចាស់ជួយចាត់ចែងជួយជាវពីស្រុកខ្មែរអីយ៉ាងណាយ៉ាងណាហ្នឹងក៏ចាត់ចែងទៅតាមហ្នឹងទៅណាមួយឈុតប្រមាណមួយលៀងប្រមាណមួយត្រៃប្រមាណចាំកណាប្រទីនបច្ច័យពេញស្រួលទេខ្ញុំស្រួលទេ ស្រួលតែគុណ បាទស្រួលណាស់ ប៉ុន្តែបញ្ជាក់ប្រាប់ញាតិញោមឲ្យរឹតតែស្រួលហើយកុំឲ្យមានកង្វល់នៅក្នុងការធ្វើបុណ្យកឋិនទៅទៀតស្រួលយ៉ាងម៉េចញោមកុំបារម្ភថាខ្លាចខុសជីវរនោះណាជីវរដែលញោមទិញមកហ្នឹងញោមវត្ថុកឋិនដែលញោមយកមកធ្វើបុណ្យកឋិនបានដល់អីខ្លះញោមញោមយកខោមកធ្វើកឋិនកើតទេយកអាវមកធ្វើកឋិនកើតទេបើយកមួកមកហែកឋិនប្រគេនលោកកើតទេ បាទអញ្ចឹងបានតែវត្ថុប្រមាណ3ណោះបាទទី1គឺ ស្បង់ ស្បង់ស្គាល់ស្បង់ណាញោមស្រីស្រីស្គាល់អត់ ស្គាល់ស្បង់ពីពួត ស្បង់លោកអាមួយណា អាលោកហ្នឹងហើយហើយគ្រប់ពីលើហ្នឹងគឺ យ៉ាងហើយនិយាយចឹងទៅស្បង់អាប្រដាប់លោកស្លៀកញោមណាអាប្រដាប់ណាលោកស្លៀកពីត្រឹមចង្កេះទៅក្រោមហ៎អាហ្នឹងឲ្យឈ្មោះថាស្បង់អាត្មាមិននិយាយបាលីទេចុះស្គាល់ជ័យវរហ៎ ជីវោ នេះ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 អាក្រោមពីលើនេះបាទបាទនេះចាប់ចូលជីវរដែរណាអានេះបាទអាត្មាកំពុងតែពាក់នេះញោមថាអាវអញ្ចឹងទៅប៉ុន្តែបើភាសាលោកឲ្យហៅថាជីវរទៅលោកប្រើជ័យវរៈជ័យវរៈហ្នឹងគឺសំដៅទាំងស្រុងហ្នឹងឯងអញ្ចឹងមាន3មានស្បង់មានជីវរហើយនឹងសង្ឃាដីសង្ឃាដីហ្នឹងវាក្រាស់ជាងហ្នឹងតិចណាខែតិចអញ្ចឹងព្រះអង្គណាត្រូវការប្រើយកមកតំណប់បានបាទតំណប់ជីវរដូចតំណប់ទឹកអញ្ចឹងញោមតិចអាមានបងប្អូនខ្លះឆ្ងល់ថាលោកសឹងយប់សឹងក៏មិនណាបាទឆ្ងល់លោកដេកយប់ឡើងដេកយ៉ាងម៉េចលោកមានតែឆ្ងល់អញ្ចឹងណាហើយជួនកាលអង្គខ្លះលោកនិយាយលេងទៅលោកសឹងជើងឡើងលើបាទសឹងឡើងលើហ្នឹងល្មមណាតែញោមថាម៉េចមែនស្អាតសង្ហាបានតែដាក់ជើងវស្បង់អញ្ចឹងទេតែដោះចេញខ្ទេចហ្នឹងគ្មានស្អីសង្ហាញោមថាអញ្ចឹងមិញណាអត់ទេនិយាយត្រូវមែនតាមានខុសទេត្រូវមែនញោមស្បៃមើលបានតិចស្បង់ស្បៃត្រៃជីវរដែលញោមធ្វើនេះណាអ្នកបួសនេះចេញពីតកូលអ្នកក្រអ្នកមានខ្មៅសទៀបខ្ពស់កតេញកតុញស្អាតសង្ហាល្មិចក៏ដោយដាក់ស្បង់ស្បៃត្រៃជីវរញោមទៅកាលណាឃើញហើយគួរជាជ្រឹកជ្រះថ្លាហ្មងមិនអញ្ចឹងហ៎ លិចហ្មង ណាកើតលោកត្មងមិនអញ្ចឹងណាដូចញោមថាអញ្ចឹងដាក់ទៅកើតលោកត្មងបើជឿកូនញោមប្រុសប្រុសណាកូនញោមស្រុកនេះមានបួសមុខភ្លើងបួសអីអញ្ចឹងណាដាក់ស្បង់ស្បៃត្រៃយមកទៅជ្រះថ្លាត្មងញោមឃើញណាកោសក់កោពុកមាត់ពុកចកាអីសពគ្រប់សារពើដាក់តែស្បង់ជីវរមកឃើញហើយគួរឲ្យជ្រះថ្លាមែនទេអញ្ចឹងមានន័យថាញោមអត់ចាំបាច់ពិបាកកង្វល់ទេទី1គឺ ញាតិញោមមានគេកាប់គេដេហើយកំងស្រែកអត់កង្វល់យកមកដេខ្លួនឯងទេចំណុចទី1ចំណុចទី2ថាយ៉ាងម៉េចថាបើញោមមិនចង់យកជីវរយកតែសាច់កណាត់សតទេមកត្មងក៏បានដែរទិញមកកៃយកមកប្រគេនលោកត្មងទៅណាយកមកធ្វើកឋិនណាណាធ្វើកឋិនណាអញ្ចឹងញោមគាត់តែវេប្រគេនព្រះសង្ឃទៅណាដាក់តម្កល់ចំពោះមុខសង្ឃអញ្ចឹងមក ព្រោះហើយញោមអាចារ្យដឹកនាំវេមកគាត់ថាថាពេលដែលវេសម្ពាត់បល័យថាម៉េចពេលដែលវេវេជ័យវរបល័យថាម៉េចតែប៉ុណ្ណឹងទៅអញ្ចឹងកថាញោមវាសំខាន់ឲ្យតែមានសាច់កណាត់ហ្នឹងយកមកប្រគេនព្រះសង្ឃសាច់កណាត់ដែលមានទំហំស្បង់នេះមួយសាច់កណាត់ដែលមានទំហំជ័យវរនេះពីរសាច់កណាត់ដែលមានទំហំសង្ឃេដីនេះ3យកមកញោមធ្វើកថាកោដល់យ៉ាងហ្នឹងអូវេទៅប្រគេនលោកទៅណាមកពីណាក៏ដោយស្រុកណារដ្ឋណាខេត្តណាប្រទេសណាក៏ដោយ ជ្រះថ្លាប្រសងវត្តឧត្តមសហរតនារាមវឹងមកជាយន្តហោះមកយកមកវេប្រគេនហើយអត់ចាំបាច់ប្រគេនផ្ទាល់ដៃទេកថានោះណាគាត់នៅបវរណាដោយវាចាទេកុំអាចារ្យនាំវេហើយបានប្រគេនផ្ទាល់ដៃអន់ចិត្តណាអញ្ចឹងកុំអន់ចិត្តអីព្រោះញោមត្រូវដឹងចេះដឹងថារបស់ទាំងឡាយណាដែលព្រះសង្ឃញោមណារបស់ទាំងឡាយណាដែលព្រះសង្ឃឆាន់ឲ្យនេះតាមពកនេះ ឲ្យវាចូលទៅក្នុងពោះរបស់ទាំងអស់នោះញោមត្រូវប្រគេនដោយដៃណាញោមណាបើរបស់ទាំងឡាយណាដែលប្រសង់មិនឆាន់ចូលតាមពងកទេរបស់ហ្នឹងគាត់តែបវរណាវិចាក៏បានដែរឥឡូវជ័យវរលោកឆាន់កន្លងពងកទេ អត់ទេ អត់ទេ អានេះគេហៅថាឯច្ឆតិកបរិភោគនិងពាហិរៈបរិភោគញោមពាហិរៈបរិភោគមានន័យថាវាអត់កន្លងកំពងកហើយបើរបស់ណាកន្លងកំពងកញោមចាំបាច់វេហើយក៏ដោយក៏ចាំបាច់ត្រូវប្រគេនដោយដៃដែរតែបើរបស់ណាដែលមិនកន្លងកំពងកញោមវេហើយមិនប្រគេនដោយដៃក៏បានដែរយ៉ាងណាមិនដូចកឋិនអញ្ចឹងឥឡូវឧទាហរណ៍ដូចផ្ទះណាញោមគាត់តែបវរណាដោយវាចាមកព្រោះលោកមិនមែនប្រើប្រាស់លេបចូលក្នុងពោះណាផ្ទះមិនអញ្ចឹងហ៎ អូអញ្ចឹងញោមចាំបានប៉ុណ្ណឹងយ៉ាងណាមិញក៏ថិនហ្នឹងអញ្ចឹងអញ្ចឹងហើយញោមគាត់ទៅយកកណាត់សមកវេប្រគេនលោកវេចប់កាលណាគាត់ថាព្រះអង្គហើយសូមប្រើប្រាស់សម្ព័ន្ធជីវរនេះឲ្យទៅជាកឋិនប្រយោជន៍ដល់កឋិនទៅព្រឹកចប់ញោមកើតកឋិនបាត់អានិសង្សញោមដែលថាអូស្រឡាញ់ណាស់អារូបស្អាតអាត្រង់ទ្រីសំរុំអាសម្បុរស្បែកអាកើតសិទ្ធិសិទ្ធិនេះអាកើតទៅជាស្ដេចឬក៏អីផ្សេងផ្សេងមានបញ្ញាលឹះគេលឹះឯងហ្នឹងអានិសង្សហ្នឹងគឺចប់ពីត្រឹមលោកអាចារ្យវេហើយហ្នឹងគឺកើតកឋិនញាតិញោមគេស្រួលទេញាតិញោមស្រួលទេ ស្រួលលេចកូន ស្រួលឬពិបាក ស្រួល ស្រួលណាធ្វើបន់អញ្ចឹងដល់តែពេលកិច្ចរបស់ព្រះសង្ឃលោកបានកណាត់នឹងមកលោកចង់យកទៅដាតដេយកលោកចង់យកទៅជ្រលក់លោកចង់យកទៅកាត់អានឹងរឿងរបស់លោកទៀតហើយញោមខ្លះហ្នឹងថាដល់ប៉ុណ្ណេះទេណាថាម៉េចញោមថាបើព្រះសង្ឃហ្នឹងក្រាលក្រងកឋិនហ្នឹងមិនត្រឹមត្រូវទៅតាមវិន័យទេញោមនោះអត់បានអានិសង្សទេណាមានញោមខ្លះធ្លាប់និយាយអញ្ចឹងពីរហ្នឹងដាច់ចេញពីគ្នាណាញោម ណាញោមវេមកចប់ព្រឹកពេលណាកឋិនញោមឡើងពេលហ្នឹងរឿងលោកក្រាលក្រងលោកក្រាលក្រងមិនឡើងទៅជាកឋិនជាអានិសង្សរបស់លោកព្រោះរឿងកឋិនហ្នឹងវាបានអានិសង្សទាំងសងខាងមិនចឹងញោមញោមអ្នកធ្វើក៏បានអានិសង្សព្រះអង្គអ្នកក្រាលក្រងក៏បានអានិសង្សព្រោះព្រះពុទ្ធអនុញ្ញាតមកអញ្ចឹងកឋិនហ្នឹងវាពិសេសអញ្ចឹងណាញោមបានឲ្យកឋិនហ្នឹងពេលខ្លះយើងប្រែថាពិសេសហ្នឹងអញ្ចឹងលោកក្រាលក្រងមកកឋិនរបស់ព្រះសង្ឃហ្នឹងវាបូកទាំងអស់ហើយញោមបាទ គេហៅថារូបរួមដោយនាមធម៌រូបធម៌និងនាមធម៌ហ្នឹងនាមធម៌ហ្នឹងស្អីគេនាមធម៌ហ្នឹងរបស់ទាំងឡាយណាដែលមានតែឈ្មោះតែវាអត់មានរូបដូចធម៌លោកសូននេះធម៌លោកសូនហ្នឹងមានរូបទេអញញោមធម៌លោកសូននេះមានរូបទេ អត់ អត់ទេឮតែឈ្មោះលោកសូនចេញមកកុសលាធម្មនេះកុសលាធម្មនេះអញ្ចឹងមិនអញ្ចឹងហ៎ឮអាសំឡេងនោះចេញមកច្បាស់ប៉ុន្តែរូបវានោះអត់ដឹងយ៉ាងម៉េចទេហ្នឹងគេឲ្យឈ្មោះថានាមធម៌ដល់រូបធម៌សំដៅទៅលើអីនេះស្បង់ស្បៃត្រៃ ជីវររបស់ញាតិញោមព្រានព្រំប្រសងអីច្រើននេះអញ្ចឹងកថាហ្នឹងវារួបរួមទាំងអស់គេថារួបរួមនាមធម៌និងរូបធម៌នឹងចូលគ្នាមកឲ្យឈ្មោះថាកថាហ្នឹងដែរអញ្ចឹងហើយបូកបញ្ចូលទាំងព្រះសង្ឃផងដែរណាព្រះសង្ឃហ្នឹងក៏នៅក្នុងតួអង្គកថាហ្នឹងដែរញោមបាទមានព្រះសង្ឃកើតកថាហ្នឹងអត់កើតទេអញ្ចឹងបូកទាំងព្រះសង្ឃហ្នឹងផងបូកទាំងអាត្រៃជីវររបស់ញាតិញោមហ្នឹងផងបូកទាំងដូចគុណចាស់ថានៅវត្តមានតែពីរអង្គ ចាំបាច់ត្រូវមន់3អង្គពីវត្តផ្សេងទៀតមកដើម្បីបង្គ្រប់កិច្ចរបស់កថាហ្នឹងឲ្យវាវាក្រាលក្រងទៅហើយត្រូវទៅតាមគេហៅថាវិន័យបញ្ញត្តិឬក៏គេហៅថាសង្ឃកម្មណាសង្ឃកម្មរបស់ព្រះសង្ឃនោះណាធ្វើកថាណាហ្នឹងឲ្យវាត្រឹមត្រូវទៅតាមហ្នឹងអញ្ចឹងញាតិញោមពាក់ព័ន្ធជាមួយនឹងការដែលញាតិញោមវេប្រគេនព្រះសង្ឃហើយនឹងព្រះសង្ឃក្រាលក្រងអាហ្នឹងបានអានិសង្សដាច់ដោយឡែកពីគ្នា ហើយយកមិនខ្វល់ថាអីលោកក្រងជីវរអញមិនក្រងជីវរអញអីអាហ្នឹងមិនមែនពាក់ព័ន្ធជាមួយនឹងរឿងកថារបស់ញោមទេតែញោមវាហើយចប់កថារបស់ញោមកើតអានិសង្សពេញលេញបរិបូរណ៍ណាញោមណាមិនកង្វល់ទេនៅអង្គុយមើលអីលោកក្រៅរបស់អញឯងក្រៅរបស់អញពេលហែអញទៅមុនអីក៏ទៅក្រោយអីទៅខ្វល់អីច្រើនអញ្ចឹងណាណាអាហ្នឹងតែខ្វល់អញ្ចឹងបុណ្យហ្នឹងអាហ្នឹងតាមអារម្មណ៍ខ្វល់ហ្នឹងហើយអញ្ចឹងមិនខ្វល់ទេមកតំណើរណាទៅមុនក៏ទៅទៅបើតែចិត្តរបស់អញធ្វើបុណ្យកឋិនអញ្ចឹងណាណាធ្វើបុណ្យកឋិនអញបានស្បង់មួយក៏កឋិនអញបានជីវរមួយក៏កឋិនអញបានសង្ឃេដីមួយក៏កឋិនស្រួលទេញាតិញោមស្រួលទេ ស្រួល ស្រួលអត់ពិបាកទេប៉ុន្តែកុំភ្លេចជួយទម្លាក់ដាក់ចុះនៅថវិកាកសាងវត្តផងណាញោមណា ណា មិនចឹងអត់ក្រែងលោកថាយកតែជីវរឥឡូវជីវរតែមួយកើតកឋិនអត់សួរញាតិញោមចឹងជីវរតែមួយកើតកឋិនអត់ កើត កើតស្បង់តែមួយកើតកឋិនអត់ កើត កើតសង្ឃដីតែមួយកើតកឋិនអត់ កើត ប៉ុន្តែដល់ពេលអត់លុយដូចមិនសមណោះអត់មិនចឹងវាវាវាដូចគោពេកណាឯងហែកឋិនទៅដែរបានជីវរមួយនោះប៉ុន្តែមានបានប្រគេនបច្ច័យលោកឯងស្ដាប់ទៅវាកឋិនគេដែរប៉ុន្តែដូចរៀងគោមិនហ្នឹងណាណាហើយឥឡូវយើងយើងងាកចេះយើងងាកទៅជីវភាពយើងរស់រាល់ថ្ងៃញាតិញោមញាតិញោមអាស្រ័យអីខ្លះ ញាតិញោមត្រូវការបាយហ៎ត្រូវការសម្លហ៎ ត្រូវ ត្រូវការទឹកហ៎ ត្រូវការ ត្រូវការចានប្រើប្រាស់ត្រូវការឆ្នាំងត្រូវការវែកត្រូវការស្លាបព្រាត្រូវការកសែងត្រូវការភួយខ្នើយកន្ទេលមុងច្រើនណា ណាត្រូវការ ច្រើនណាស់ណា ណា ចុះដល់ពេលយើងប្រគេនទៅជីវរលោកអានិសង្ឃហុចឲ្យទៅមានតែគ្រឿងស្លៀកពាក់អត់អីហូបមិនដែរ អាញោមអានោះហើយបានគេធ្វើកឋិនផងគេអោបស្ទមកជាមួយបច្ច័យនិងគ្រឿងបរិភោគផ្សេងផ្សេងៗផងប្រគេនមីទៅប្រគេនត្រីងៀតទៅប្រគេនត្រីខទៅប្រគេនទឹកស៊ីអ៊ីវទៅប្រគេនស្អីសពគ្រប់សារពើទៅប៉ុន្តែសួរថាអានោះកឋិនទេអត់ ឋិន អាទឹកស៊ីអ៊ីវនោះកឋិនអត់អេ មិនកឋិនទៅជាមួយត្រី ជាមួយត្រី ដាក់ជាមួយត្រីក ចង់ ឋិន និយាយ តែ ថាមកពេលហ្នឹងណាអាត្មាប្រាប់មិនថារបស់ដែលទៅជាកឋិនហ្នឹងមានប្រមាណមាន អ បី ឺ ស្បង់ចីវរនិងសង្ឃាដីជួបទឹកត្រីហ្នឹងកឋិនអត់ អត់ទេអត់ទេជាមួយ អាវាមិនមែនជាកឋិនទេប៉ុន្តែហេតុអីយើងត្រូវយកមកប្រគេនលោកពេលហ្នឹងដែរដោយសារការដែលយើងហូបចុកនៅផ្ទះរាល់ថ្ងៃវាមិនមែនមានតែខោអាវមួយមុខទេមិនអញ្ចឹងទេយើងត្រូវការសពគ្រប់សារពើមិនអញ្ចឹងអញ្ចឹងមានន័យថាអ្វីដែលយើងរៀបចំយកមកប្រគេនព្រះសង្ឃផងដែរក្នុងថ្ងៃកឋិនហ្នឹងមានន័យថាកើតជាតិណានាកុំឲ្យខ្វះទៅដល់ក្នុងអាចក្រានជើងឆ្នាំងនោះវាមានមកកំ pl របស់វាទៅណាអាគ្រឿងស្លៀកពាក់នោះវាមានមកឈុតរបស់វាអាកន្លែងដេកនៅនោះវាមានមកកំ pl របស់វាអញ្ចឹងទៅពេលយើងឈឺទៅមានថ្នាំកែរោគសពគ្រប់សារពើនោះណាបានជាគេធ្វើកឋិនមានបច្ច័យផងមានសម្ភារៈអោបស្ទបមកជាមួយផងមិនអញ្ចឹងឯងញោម ណា មើលមានយកអីមកខ្លះត្រីខមានយកមកទេអត់ទឹកស៊ីអ៊ីវមានដាក់មកអត់វីមានទេ អត់ អត់អត់ទាំងអស់ហ្នឹងអត់បារម្ភទេញោមដាក់តែបច្ច័យមកបច្ច័យហ្នឹងយកទៅទិញអីក៏បានដែរមិនអញ្ចឹងហ៎ ណាមាន អើហើយឥឡូវត្រៀមទិញមកអាត្រៀមបច្ច័យហើយប៉ុន្តែបែកឲ្យច្បាស់ញោមមកប្រាប់ណាអាហ្នឹងប្រើពាក្យខុសលោកយកអស់អាបែកឲ្យច្បាស់បច្ច័យណាប្រគេនលោកបច្ច័យណាដាក់កសាងវត្តនិយាយឲ្យច្បាស់ណាអាហ្នឹងអាត្មាប្រាប់ឲ្យញាតិញោមម្ចាស់កឋិនម្ចាស់ត្រៃហ្នឹងដឹងតែហ្មងបើថាហេខ្ញុំចង់ប្រគេនលោកប៉ុន្តែដាក់ស្រោមសមុទ្រឲ្យយកទៅប្រគេនលោកខ្លួនឯងផ្ទាល់ដៃតែហ្មងណាអានេះខ្ញុំកសាងទៅសេឲ្យច្បាស់ដាក់កសាងច្បាស់អញ្ចឹងណាអាហ្នឹងឲ្យច្បាស់ខ្លួនឯងអញ្ចឹងក៏មិនខ្ញុំដាក់1000នោះយកទៅជួយកឋិនណាជួយកឋិនកសាងវត្តនោះណាហើយគិតថា1000នោះបានដល់លោកដែរអត់ទេតែដាក់កសាងគឺកសាងហើយច្បាស់តែអញ្ចឹងហ្មងអត់មានបានដល់លោកវិញលោកអញ្ចឹងណាកុំហើយភាសាមួយទៀតខ្ញុំចូលចិត្តប្រើអញ្ចឹងស្អីគេបច្ច័យសកលត្រៃមិនអញ្ចឹងទេណាសកលត្រៃឬបច្ច័យអមត្រៃបើមែនតែនភាសាហ្នឹងនិយាយត្រូវសកលត្រៃឬអមត្រៃនេះបច្ច័យនេះត្រូវបានលោកបច្ច័យហ្នឹងក៏ប៉ុន្តែញោមឲ្យដឹងបរិបត្តិប្រើពាក្យនៅស្រុកយើងនេះសកលត្រៃក្តីអមត្រៃក្តីបច្ច័យនោះគេយកទៅកសាងហើយចាំអញ្ចឹងណាអញ្ចឹងហើយគាត់អាត្មាកុំឲ្យនឹកខ្វល់អារឿងអាណាបច្ច័យសកលត្រៃអាណាបច្ច័យអីអមត្រៃមិននឹកខ្វល់អញ្ចឹងឯងអាណាចង់ប្រគេនលោកដាក់ស្រោមសមុទ្រយកទៅប្រគេនអើបច្ច័យណាកសាងក៏សេឲ្យច្បាស់ថានេះខ្ញុំកសាងចប់បច្ច័យហ្នឹងគឺបច្ច័យក្នុងកឋិនមកមានញោមខ្លះគាត់ថាអញ្ចឹងអឺដូចគ្រូបុលអញ្ចឹងលោកទទួលបច្ច័យពីញាតិញោមសពគ្រប់សារពើណាចប់កឋិនសួរថាបានបានបាន100,000ដុល្លារឧទាហរណ៍ណាអឺហេលោកនងសបោបច្ច័យហ៎ព្រោះឃើញកឋិនម្ដងម្ដងលោកទទួលបានបច្ច័យច្រើនណាដោយសារអីលោកឈរទទួលនោះគិតថាបច្ច័យនោះបានលោកតាមពិតមានបានឯណាណាអាហ្នឹងណាបច្ច័យទទួលទាំងផ្ទាល់ទាំងផ្ទាល់ហ្នឹងមិនមែនបានលោកទេណាអាហ្នឹងបញ្ជាក់ឲ្យញាតិញោមច្បាស់អញ្ចឹងរឿងការប្រើប្រាស់ណាហើយបើញោមសទ្ធាជ្រះថ្លាទេកុំកុំខ្មាស់លោកញោមមួយរៀលក៏ដោយ5រៀលក៏ដោយ20រៀលក៏ដោយប្រគេននោះគេនឹងដាក់ត្រង់សមុទ្រប្រគេនលោកផ្ទាល់ផ្ទាល់ទៅស្រួលស្រួលហ៎ស្រួលហ៎ញោមស្រួលហ៎ ស្រួល ធ្វើបុណ្យឲ្យតែដឹងរឿងវាស្រួលអញ្ចឹងណាបាទឲ្យតែញាតិញោមស្ម័គ្រចិត្តរៀនស្ម័គ្រចិត្តស្ដាប់ពធខ្លាចតែញោមព្រមស្ដាប់ទេណាហើយជាពិសេសលោកគ្រូណាហោហែតាំងពីលោកគ្រូឈិតសភ័យលោកគ្រូបណ្ឌិតបណ្ឌិតពីដើមហោហែមកតែងតែដឹកនាំបរិស័ទតិចក្តីច្រើនក្តីបង្រៀនបរិស័ទឲ្យចេះព្រោះកាលណាបរិស័ទចេះធ្វើបុណ្យទៅគឺស្រួលហើយញោមស្រួលល្អមែនតើណាយើងបានថាយើងជាអ្នកបួសត្រូវតែមានតួនាទីមួយបង្រៀនឲ្យបរិស័ទចេះណាយើងកុំខ្លាចបរិស័ទចេះណាណាញោមណាព្រោះបរិស័ទចេះទៅវាស្រួល ហើយតែយើងខ្លាចបរិស័ទចេះខ្លាចបរិស័ទចេះជាងប្រសង់ខ្លាចបរិស័ទមានចំណេះច្រើនជាងអាហ្នឹងជាបញ្ហាវិញហើយប៉ុន្តែដល់ពេលបរិស័ទចេះគឺគាត់ខ្ញុំធ្វើបុណ្យធ្វើទានជាមួយយើងស្រួលហើយចេះដោយសារអីខ្ញុំចេះដោយសារអីចេះដោយសារដោយសារអី រៀន ដោយសាររៀនដោយសារស្ដាប់មិនចឹងហ៎ កណា បាទយ៉ាងហោចបុណ្យកឋិនស្ដាប់បានស្ដាប់បាន20នាទីអីចឹងដែរចឹងអានិសង្សញាតិញោមកាលណាវេចប់ហើយកើតកឋិនពេញលេញអានិសង្សកើតបរិបូរណ៍ណាញោមណា កណា បាទឥឡូវនិគមវចនៈចុងក្រោយតិចមើលប្រហែលនាទីនេះគុណកន្លះម៉ោងបាត់ឃើញទេលឿនមែនតើបងអាត្មាថានិយាយតែ5 10នាទីទេបោះសូមមួយចុងក្រោយកឋិនក្រោយពេលវេហើយគេចាំបាច់ប្រគេនដោយផ្ទាល់ដៃទេ អត់ទេ អត់ទេហេតុអីអត់ប្រគេននោះវាមានហេតុរបស់វាដែរណាហេតុអីខ្ញុំហេតុអីហេតុអីបានយើងមិនមិនមិនប្រគេនតអីហេតុអីមិនមែនបរិភោគបន្លំបំពកក perfect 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 ត្រូវបងអូណាអានោះវាមានហេតុរបស់វាអញ្ចឹងហើយត្រាប់ឯងអង្គខ្លះអាហ្នឹងមិនមែនថាអង្គដែរអឺបឋមកថាហ្នឹងយើងអត់សិក្សាទៅដល់អង្គហេតុរបស់វានោះហើយយើងប្រាប់ថាហេវិន័យឲ្យធ្វើអញ្ចឹងវិន័យឲ្យធ្វើអញ្ចឹងវិន័យកថាត្រូវតែធ្វើអញ្ចឹងណាវិន័យកថាត្រូវតែធ្វើអញ្ចឹងអត់ឲ្យប្រគេនទេអត់ឲ្យប្រគេនទេវិន័យគឺធ្វើអញ្ចឹងថាវិន័យវាឲ្យធ្វើអញ្ចឹងហ្នឹងប៉ុន្តែវាមានហេតុយ៉ាងម៉េចបានហេតុបញ្ជាក់ប្រាប់មកថាវាអត់កន្លងបំពងកណោះ perfect ត្រូវតែហ្មងហ្នឹងមានន័យថាយល់មួយហើយអត់អត់អន់ចិត្តទេណា កណា ហើយស្អែកមិនបច្ចេកគ្នាទេ កណា ប្រសងប្រាប់អីទៅតាមលំដាប់លំដោយចង់ឲ្យស្អាតឲ្យល្អអីយ៉ាងម៉េចយ៉ាងម៉េចថតរូបទៅកុហកប្រហើយទៅគេជ្រះថ្លាគេនោះក៏បានបុណ្យគេបន្ទោបណ្ដោះយើងនេះក៏បានបុណ្យទ្វេគុណទ្វេដងណាញោមណា កណា អនុមោទនា សាធុ សិទ្ធិអ្នកធ្វើកឋិនហើយនេះនោះបាទធ្លាប់ធ្វើកឋិនមិនមែនស្អាតស្អាតអញ្ចឹងទេណាធ្លាប់ធ្វើកឋិនធ្លាប់ធ្វើបុណ្យធ្វើកុសលពីដើមមកច្រើនច្រើនណាហើយបានមកដល់សម័យឥឡូវធ្វើកឋិនបន្តទៀតណាមានរូបស្អាតពីនាយមកទៅហើយណាមានទ្រព្យសម្បត្តិពីនាយមកទៅហើយញាតិញោមសិនតែមានណាសិនតែមានមានទាំងបញ្ញាសម្បត្តិមានទាំងរូបសម្បត្តិមានទាំងអឺគេហៅថាទ្រព្យសម្បត្តិមានទាំងចំណេះវិជ្ជាមកមកកំភ្លេមិនអញ្ចឹងទេញោម ណែបើយើងអត់មានក្របពូជទេញោមអត់មានមកអង្គុយស្ដាប់ធម៌ឯណាបាន10នាទីទេគាត់តែឮសំឡេងពធហ្នឹងប្រយអត់នៅជាមួយទេអាហ្នឹងចឹងណាអាហ្នឹងក៏លេនិស័យក្របពូជហ្នឹងយើងធ្លាប់ដាំមកដែរណាបើយើងអត់ធ្លាប់ដាំទេញោមកុំសង្ឃឹមអាកុំសង្ឃឹមកាលតនសម័យកាលនេះគេដែរញោមប៉ុនគ្មានស្គាល់កថាហ្នឹងយ៉ាងម៉េចទេគ្មានឮពធហ្នឹងយ៉ាងម៉េចទេញោមណាមានទ្រព្យមានសម្បត្តិហើយធ្វើបុណ្យមិនកើតទៀតអាធ្វើបុណ្យខ្លួនឯងមិនកើតហើយរិះគន់គេដាក់ធ្វើបុណ្យទៀតអាហ្នឹងឯងញោមមកពីយើងមិនដែលដាំគ្រាប់ពូជហ្នឹងណាញោមណាអញ្ចឹងញោមសិតតែអ្នកធ្វើបុណ្យធ្វើទានហើយបានបុណ្យបានកុសលទាំងអស់គ្នាកើតជាណានាកើតសេដ្ឋីមានប្រាជ្ញារូបសម្បត្តិល្អទាំងអស់គ្នាអនុមោទនា សាធុ បាទខន្តីអភ័យទោសរាល់វិបត្តិជាកំហុសពីសំណាក់កណ្ដាលម្ចាស់លោកគ្រូអាចារ្យលោកគ្រូបណ្ឌិតគណៈកម្មការប្រសង់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាទាំងអស់ណាក្រែងបើខុសទោសអីយ៉ាងណាហើយក៏សូមជូនពរជូនជ័យម្ចាស់សទ្ធាម្ចាស់ត្រៃណាទាំងអស់គ្នាបានសុខបានចម្រើនរួចផុតចាកទុក្ខអនាគតជាតិបានសម្រេចទៅតាមវត្ថុបំណងបងបត្រារៀងរៀងអង្គរៀងរៀងខ្លួនទៅអងសូមអនុមោទនា សាធុ អាយ៉ាងធម្មទេសនានិធិតាកិច្ចនិទានពធទេសនាដោយសង្ខេបខ្លីសន្មតថាចប់អេវ៉ាន់ សាសាធុ សាធុ យើងពេលវេលាយើងយកໄว้啦សូមសូមសរសើរតិចបានទេយើងអីទៅរស់ពេកណាយកវិញសូមអនុមោទនា សាធុ សាធុសាធុរនតាបានលើធម៌ទេសនាខ្ញុំព្រះករុណារីករាយក្រៃប៉ុន្តែព្រះអង្គសង្ខេបខ្លី តែមានន័យ គិតចង់អង្វរព្រះគុណណាយពុំហ៊ានឡើយណាមយ៉ាងថ្លៃគន់តែសង្ខេបខ្លីព្រមពេលវេលាក៏អង្គហើយ ចំចាប់ច្បាំងតាមទីតាមដីកាព្រះពុទ្ធមានពិតអង្គអោព្រះគុណព្រះករុណាសាវកសាស្តាដល់ប្រណិតសូមអនុមោទនា សាធុ អានជាមួយអានេះទៅមិនរួចទេណាទៅសង្កេតផ្លែប៉ុណ្ណេះទេណាអញ្ចឹងញាតិញោមទាំងអស់ទាំងដែលបានបូជានៅពធទេសនាក្នុងល្ងាចនេះទេណាហើយទាំងអស់បានសរុបចំនួនហើយ170ដុល្លារទាំងអ្នកណាញាតិញោមណាចង់បន្ថែមឲ្យបានគ្រប់200បន្ថែម30ដុល្លារទៀតបាទហើយបានគ្រប់200ដុល្លារបាទបរិបូរណ៍ដល់ អាណអម្ចាស់ដើមត្រៃធំប្រហែលជារកកបោបអីនោះបាទអញ្ចឹងខ្ញុំប្រកាសណាសូមបករណាជាបច្ច័យ4គឺជារបច្ច័យដិនបាបច្ច័យស្នាស្នបច្ច័យនិងក្លៀនពេជាបច្ច័យបើលោកម្ចាស់គ្រូត្រូវការប្រើប្រាស់ដោយបច្ច័យណាមួយអាសូមទៀបទាពីអាអ្នកស្រីអង្គអាត្រៃធំទៀតអរគុណទៅដល់ហើយ 200ដុល្លារបាទអញ្ជើញអញ្ជើញបងអូនស្រីអឺប្រកេនព្រះគ្រូតែម្ដងហ្នឹងណាបាទអញ្ជើញយើងទៅប្រកេនព្រះគ្រូហើយបងស្រីអញ្ជើញមកបាទ ឡើងបង សូមវត្តអញ្ជើញដល់បងបងគ្រូទេសាគ្រូ អធិតនសេលេសនិចាំវទ្ធាបច្ច័យណោចតារោធម្មាវត្ថន្តអាយុវណ្ណោសុខាំពលំ សាធុសាធុព្រះធម៌តែងទេសនាបុគ្គលណា តាពិនដោយកាយវាចាចិត្តសុចរិតអិតសង្ស័យអូសាសង្វាតខំផ្លូវខំមិនអោយចង់សយទុងឆាបឆែងក្នុងនរងអោយបែមុខទៅកាន់ត្រៃជាឋានដ៏សង្គូសម្បត្តិសួរមិនលេងឡើយផ្សេងផ្សានសម្រានស្បើយសោករំហើយ គ្មានវេរីដែលជាខ្ញុំសាងសំអេតសំអាងអនកាយវាចាសូមសុខសោភារួចពីទុក្ខា ដល់ត្រៃមហា ពលគឺណាពៀនគ្រប់ចិនគ្រប់ជាតិកុំឲ្យខ្ញុំឃ្លានពីសិលនិងទានគុំនិតខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមគ្គផល ចំពោះទៅដល់ មេត្តាបិតាគុណគ្រូឧបជាយាចាគុណញាតិសេកាប្រាំពីរសន្តានជីដូនជីតារស់នៅក្តីណា ទុំចាស់ចេខ្លាន សូមជូនមេផលកុសលកើកានសូមសោកសេមសាដល់ឋានផុតទុងយ៉ាងកេងជាកុសលកម្មងកានតាពាំងកិរិយ៉ាងនមកាយេនវិចាមនសា តសេ សុកតាំងកតាំងយេសាតាសញ្ញិណោអត្តយេចសាតាអសញ្ញិណោកតាំងបញ្ញផលាំង ហើយហាង សាពេភាគីបវន្តទេយេតាំងកតាំងសុ វិទិតាំងតណ្ណងបញ្ញផលាំងមយាយេចតាធនជានន្ទ ទេ វាកន្ត្វានិវេទយងសាភេលោកមយេសាតា ជីវន្តា អរហេតុ